អារនសុស្ដីអ្នកទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមិនមែននៅផ្ទះក៏មិនមែននៅស្ទូឌីយោដែរគឺខ្ញុំទៅ holiday នៅសៀមរាបពេលព្រឹកព្រលឹមព្រះអាទិត្យកំពុងតែរះអញ្ចឹងខ្ញុំឆ្លៀតទទួលធម្មពលវិជ្ជមានពីពេលព្រឹកព្រលឹមដោយការហាត់យូហ្គាអ្នកទាំងអស់គ្នាដឹងអត់ថាធម្មពលព្រឹកព្រលឹមវាអាចសម្រេចការចាប់ផ្ដើមថ្ងៃថ្មីរបស់យើងការទទួលធម្មពលពេលព្រឹកវាពិតជាមានប្រសិទ្ធភាពខ្ពស់វាអាចធ្វើឲ្យអារម្មណ៍យើងបន្ធូរស្រាលជាងមុនធ្វើឲ្យរាងកាយរបស់យើងមានធម្មពលនិងមានភាពបត់បែននិងចលនាស្រួលនិងបន្ធូរទាំងផ្លូវចិត្តនិងស្មារតីរបស់យើងបានផ្ដោតជាងមុនប៉ុន្តែដូច្នេះមិនថាខ្ញុំមានការធ្វើដំណើរទៅណាក៏ដោយខ្ញុំតែងតែចំណាយពេល1ម៉ោងឬយ៉ាងតិចកន្លះម៉ោងដើម្បីអនុវត្តយូហ្គាដោយសារថ្ងៃនេះគឺជាថ្ងៃអាទិត្យមានថ្នាក់យូហ្គាអនឡាញ free សម្រាប់បងអ្នកថ្មីអញ្ចឹងពេលដែលខ្ញុំហាត់ហើយខ្ញុំនឹងមាន1ម៉ោងបង្ហាត់យូហ្គាអនឡាញសម្រាប់បងអ្នកថ្មីដែរអញ្ចឹងបងណាដែរមានចំណាប់អារម្មណ៍អាចចុះឈ្មោះវាលើនេះបានដោយសារតែក្នុងខែក្រោយគឺខែ7ខ្ញុំនឹងបន្តថ្នាក់ហាត់យូហ្គាដែលឥតគិតថ្លៃអញ្ចឹងបងណាមានចំណាប់អារម្មណ៍អាចឆាតឬក៏តាក់ទងខ្ញុំផ្ទាល់ក្នុង Telegram អរគុណអ្នកទាំងអស់គ្នាដែលចូលចិត្តតាមដានស្ដាប់ពីខ្ញុំចាន់នេះជូនពរអ្នកទាំងអស់គ្នាមានសុខភាពទាំងផ្លូវកាយនិងផ្លូវចិត្តរឹងមាំដោយពោពេញដោយក្តីសុខសាន្ត Namaste